តើពេលដែលចូលរៀននៅស្គាល់ជាឡៃមុនដំបងចាំបាច់ត្រូវមានកុំព្យូទ័រប្រើប្រាស់ផ្ទាល់ខ្លួនដែរឬអត់បានសូមជម្រាបសួរក៏ដូចជាសួស្ដីដល់បងប្អូនទាំងអស់គ្នាផងដែរនៅក្នុងវីដេអូមួយនេះខ្ញុំនឹងនិយាយអំពីថាតើពេលដែលចូលរៀននៅស្គាល់ជាឡៃមុនដំបងចាំបាច់ត្រូវមានកុំព្យូទ័រប្រើប្រាស់ផ្ទាល់ខ្លួនដែរឬអត់ បាទនេះគឺជាលើកទី1ដែលខ្ញុំធ្វើវីដេអូហើយក៏ជាវីដេអូទី1ផងដែរដែលខ្ញុំនឹងនិយាយចែករំលែកប្រភេទនេះហើយនៅក្នុងវីដេអូនេះខ្ញុំនឹងប្រជាម្ដងទៀតថាខ្ញុំនឹងនិយាយអំពីថាតើនៅពេលដែលចូលរៀននៅសកលវិទ្យាល័យមុនដំបូងចាំអាចត្រូវមានកុំព្យូទ័រប្រើប្រាស់តัวខ្លួនដែរឬអត់ដោយសារតែមានបងប្អូនមួយចំនួនបានឆាតមកសួរផ្ទាល់ខ្លួនឆាតផ្ទាល់ខ្លួនមកសួរខ្ញុំថាតើ អានពេលដែរគាត់ចូលរៀននៅស្កូបជាឡៃមុនដំបូងគាត់ត្រូវត្រៀមខ្លួនបែបម៉េចគាត់ត្រូវធ្វើខ្លួនបែបណាល្អអីចឹងទៅនៅខ្លះគាត់បានចូលរៀនហើយនៅខ្លះក៏អត់បានចូលរៀនទេហើយបើសិនជាខ្ញុំធ្វើការឆ្លើយទៅតាមឆាតនីមួយនីមួយគឺបានដឹងបានលឺតែម្នាក់ម្នាក់ដែលគាត់បានឆាតមកសួរខ្ញុំតែប៉ុណ្ណោះហើយអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាធ្វើវីដេអូបែបនេះតែម្ដងទៅគឺបានឆ្លើយតបទៅបងប្អូនទាំងអស់គ្នាតែម្ដងហើយក៏បានដឹងទៅដល់បងប្អូនផ្សេងទៀតដែលគាត់មានចម្ងល់ដូចគ្នាដែរ ពន្តែគាត់គាត់អាចបានស៊ូមកកាន់ខ្ញុំឬក៏គាត់អត់ដឹងថាទៅស៊ូនៅណាឬគាត់អាចបាននេះទៅអ្នកខ្លះអូបានប៉ះទៅបានស្ដាប់មើលបានស្ដាប់ទាំងអស់គ្នាដែរហើយមុននឹងចូលទៅនិយាយប្រធានប័ណ្ណខ្ញុំសូមអស្ចារ្យផងដែរសម្រាប់វីដេអូវត្តស្ឫច្បាស់រូបភាពមើលស្ឫច្បាស់អីដល់សារតែខ្ញុំធ្វើការរិកកອດនៅពេលយប់វាងស្ងាត់ហើយយើងអត់មានភ្លើងអីបាញ់ពលឺបានច្បាស់ល្អទេ អញ្ច uh, ឹងកុំអខាត់ពេលយូរយើងចូលទៅក្នុងប្រធានបត់តែម្ដងទៅថាតាឲ្យយើងត្រូវមានកុំព្យូទ័រផ្ទាល់ខ្លួនអត់មុននៅពេលដែលចូលរៀននៅសាលាវិទ្យាល័យមុនដំបូងអញ្ចឹងជា maintenance ទៅនៅពេលដែលចូលរៀននៅសាលាវិទ្យាល័យមុនដំបូងសប្ដាហ៍ឬក៏ជួជាងមួយសប្ដាហ៍តិចតួចគ្រូខ្លះចូលទៅភ្លាមជួភ្លាមក៏ដាក់ assignment ឲ្យភ្លាមបើមិនជិះ assignment របស់គាត់ប្រភេទជាក្រមអាហ្នឹង piece ច្រើនគាត់ខ្វាយមិនឲ្យយើងប្រើប្រាស់ជា laptop ដើម្បី ព្រោះឯកសារព្រេងផ្សេង print មកជា word ជា pdf អីគាត់ឬក៏គាត់ឲ្យធ្វើការ print ចេញខាងក្រៅជាសុភុជាអីឲ្យគាត់ជាដើមបើស្្នើជាងមានក្រុមវិភៈមានអីដែរគាត់មានកុំព្យូទ័រអាចធ្វើនៅលើកុំព្យូទ័រកុំព្យូទ័រគេបានប៉ុន្តែបើ assignment របស់គាត់គាត់ឲ្យធ្វើម្នាក់ឯងម្នាក់ឯងចំបាច់ណាស់គឺត្រូវតែមានផ្ទាល់ខ្លួនទោះបីចង់មានឬមិនចង់មានជាការពិតណាស់នៅក្នុងឆ្នាំទី1ចូលដំបូងកណ្ដាលឆ្នាំទី2កណ្ដាល គឺយើងគួរតែគួរតែគឺគួរតែមានកុំព្យូទ័រមួយផ្ទល់ខ្លួនបើទោះបីខេកការងារជាក្រំតែគេមិត្តភ័ក្ដិយើងផ្សេងទៀតគេមានកុំព្យូទ័រក៏ដោយដូចគ្នាក៏ដោយអឺប៉ុន្តែយើងគួរតែមានខ្លួនឯងមួយសម្រាប់រៀនខ្លួនឯងដែរពីព្រោះដល់ពេលដែលចប់សិកខាជាឡាយ4ឆ្នាំតទៅកំឲយថាអត់ចេះប្រើកុំព្យូទ័រទៅដាក់ពាក្យការងារប្រហែលរកទីផ្សារការងារដូចគ្នាដែរ ហើយយ៉ាងណាមិញក៏មានសិស្សច្បងយើងមួយចំនួនអ្នកខ្លះគាត់រៀន3ឆ្នាំ4ឆ្នាំអត់មានកុំព្យូទ័រក៏មានដែរអ្នកខ្លះរៀន2ឆ្នាំទៅផ្ទិញកុំព្យូទ័រអ្នកខ្លះចូលឆ្នាំដំបូងទៅគាត់មានអ្នកខ្លះគាត់ប្រើតាំងពីមុនចូលស្កាល់ជាឡាយក៏មានដែរអញ្ចឹងជាការលើកទឹកចិត្តពីខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនមានកុំព្យូទ័រប្រើប្រាស់ទូបីល្អមែនល្អចាស់ថ្មីឯក៏ដោយយើងខ្ញុំលើកទឹកចិត្តឲ្យពួកយើងប្រើប្រាស់កុំព្យូទ័រចាប់ពីចូលស្កាល់ឆ្នាំទី1តើ ហើយអ្វីដែលយើងគួរតែត្រៀមខ្លួនហើយនឹងចាប់យកមែនតែនគឺភាសាអង់គ្លេសជាមួយនឹងកុំព្យូទ័រនឹងឯងទៅលើចំណាញ typing Microsoft Office នឹងយើងប្រើយើងរៀនឲ្យបានច្រើនបន្តិចតទៅតទៅជាមួយនឹង Microsoft Word Microsoft Excel ហើយនឹង Microsoft PowerPoint នឹងឯងហើយបើអ្នកដែលគេមានគេត្រូវរៀននៅចំណាញពោពោមានវិជ្ជាគេត្រូវរៀនអីផ្សេងផ្សេងដែលតក្កជាមួយនឹងការប្រើ ប្រាស់កុំព្យូទ័រស្រាប់នោះ design អីជាដើមនោះអាហ្នឹងយើងអត់បាច់និយាយតែយើងនិយាយនេះគឺសំដៅទៅដល់បងប្អូនគាត់រៀនជំនាញបែបសសររៀនជំនាញអីផ្សេងផ្សេងតែมันចាំបាច់មិនន័យថាគាត់ជំនាញរបស់គាត់ហ្នឹងគឺมันចាំបាច់ណាស់ខាតត្រូវទៅប្រើកុំព្យូទ័រទេប៉ុន្តែយ៉ាងណាមិញគឺនៅក្នុងការសិក្សាយើងត្រូវការស្រាវជ្រាវយើងត្រូវការធ្វើការងារសាលាយើងត្រូវការធ្វើការងារក្រមអី assignment អីជាដើមហ្នឹងគឺយើង គូណាស់តែមានយើងគូណាស់តែមានទឹកងីស្រួសម្រាប់យើងមេនៈមេនៈអញ្ចឹងត្រឡប់ទៅត្រឡប់មកវិញជាចំឡាយគឺយើងគួតែមានកុំព្យូទ័រផ្ទាល់ខ្លួនខ្លួនអាចមួយហើយពង្រឹងសមត្ថភាពខ្លួនឯងបន្ថែមទៅលើភាសាអង់គ្លេសផងហើយអញ្ចឹងកុំឲ្យ YouTube ក៏លោថាស្ដាប់ទៅធុញនៅក្នុងវីដេអូនេះខ្ញុំសុំនិយាយតែប៉ុណ្ណឹងហើយវីដេអូបន្តបន្តទៀតខ្ញុំនឹងនិយាយនៅប្រធានបတ်បន្តបន្តទៀតដែរអញ្ចឹង អឺដើម្បីលើកទឹកចិត្តឲ្យខ្ញុំបានឆ្លើយតបទៅអ្នកទាំងអស់គ្នាបានជើញធ្វើវីដេអូបានតាមទៀតហើយចែកម្លេចបានបន្តតាមទៀតសូមជួយអឺចុច follow like share អីទៅកាន់មិត្តភក្តិយើងបានស្គាល់បានឃើញផងបាទអរគុណជឿនហើយសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតអរគុណចា៎